ករណីដោយធាតុកោរោគចិត្តធ្លាប់មានប្រវត្តិវ័យសម្លាប់ទៅលើបងអូនបង្កើតខ្លួនឯងបានស្រាប់តែនៅក្នុងថ្ងៃនេះធាតុកោរោគចិត្តខាងលើនេះមកធ្វើសកម្មភាពអ្វីសម្លាប់ទៅលើអ្នកគ្រូពេទ្យដែលជាជនជាតិចិនម្នាក់រួចហើយបានរំលោភពីក្រោយថែមទៀតប្រិមិត្តជនរងគ្រោះត្រូវប្រមាណកន្លែងដែលលោកគ្រូចៃនៅខាងក្រោយនេះគឺយកជើងដុតធូបហ្នឹងពកស្លែងហ្នឹងណាបែកឡើងបែកអូបែកក្បាលបែកបែកអីទេបើអ្វីដែលស្លាប់នេះគឺចាក់ប្រមាណកន្លែងហ្នឹងគ្រូយើងឃើញចាក់ស្លាប់ទៅ2កន្លែងនេះព្រោះចាក់លេខ5នេះចាក់ច្រើនកម្រិតទៀតតែវាអត់នេះហ្នឹងអ្វីដែលចាក់ស្លាប់គឺនៅប្រឆិតចុងដង្ហើមនេះ2កម្រិតលេខគ្រូមានការរំលោភអីទៅលើជនរងគ្រោះទេលោកគ្រូព្រោះយើងក៏ឃើញមានទឹករំអិលនៅក្នុងជើងនេះតែយកនឹងធ្វើរំលោភយកនឹងទៀតហ្នឹងណាចាំមើលនេះទៀតបើប៉ុន្តែអត់មានអីប៉ះពាល់ដាច់ទេវាអត់មានទេសម្រាប់បងនឹងជនសង្ស័យដែលជាធាតុកោដែលសម្លាប់ទៅលើអ្នកគ្រូពេទ្យហ្នឹងគាត់ត្រូវនឹងគ្នាដែរគាត់ប្អូនប្រុសខ្ញុំគាត់ប្អូនប្រុសបងបងមានដឹងថាតំណែងទំនងគាត់ហើយនឹងអ្នកគ្រូពេទ្យគាត់ត្រូវជាមួយនឹងគ្នាដែរអត់ដែរស្គាល់គ្នាទេចាតើទេហ្មងចាគាត់អត់ដែរស្គាល់ទេហើយគាត់និយាយទៅគាត់ផ្សាយផ្សាតយូរនៅឬក៏តាំងទឹមឥឡូវឡើយគាត់ផ្សាយផ្សាតជិត10ឆ្នាំជាងហើយបងតាំងពីមើលខ្ទង់2000ប្រហែលនេះគាត់ទៅកូរ៉េនេះដល់ពេលមកវិញគាត់ឈឺអញ្ចឹងរហូតបន្លំមកគាត់ដែរធ្លាប់ប្រព្រឹត្តទង្វើអញ្ចឹងដាក់លឿនណាគាត់ធ្លាប់វាយប្អូនពៅខ្ញុំម្នាក់ដែរស្លាប់អូប្អូនប្រកាន់ចាអញ្ចឹងបានថាប្រហែលឆ្នាំមុនហ្នឹងគាត់ធ្លាប់វាយទៅលើប្អូនពៅបងហ្នឹងស្លាប់ម្នាក់ដែរចាហើយបងមានដែរយកគាត់ទៅពេទ្យទៅអីទៅប៉ុន្តែគាត់ហូបថ្នាំធូរអញ្ចឹងគាត់ទៅផឹកស្រាគាត់ជក់បរិយគាត់ផឹកគ្រឿងកំប៉ុងវិញហើយម្ដាយខ្ញុំគាត់ចាស់អាយុចិត្តជាងហើយអញ្ចឹងក៏អត់អាចគាត់និយាយមួយគាត់អត់បាននៅផ្ទះហ្នឹងដូចជាររឿងម្ដាយខ្ញុំដែរដូចតែគាត់វាយប៉ុន្តែគាត់វាយតិចអូគាត់ធ្លាប់វាយទៅបាបម្ដាយដែរចាតែគាត់វាយតិចបាទចុះបងឲ្យគាត់ថាលឺសូថាគាត់បើកឡានទៅបំបុកមិនទ្វារផ្ទះគេនេះឡានហ្នឹងគឺជាឡានណាគេដែរឡានរបស់ខ្ញុំឡានរបស់បងចុះគាត់បងឲ្យសោឡានគាត់ឬក៏គាត់បានសោឡានអត់ទេអត់ដឹងគាត់បានសោពីណាហើយចុះពេលគាត់មកគាត់បានចូលទៅផ្ទះបងហ៎ដូចជាអត់ទេខ្ញុំឃើញគាត់មានសោមួយទៀតដែរតែសោហ្នឹងពេលចាក់ទៅត្រូវឡានខ្ញុំដែរបាទប៉ុន្តែអត់ដឹងថាសោហ្នឹងបានមកពីណាទេចាចូលអត់គាត់សម្រាប់គេហើយគាត់មកចូលអង្គុយផ្ទះបងចាចាដោយសារគាត់បង្កបញ្ហាខ្ញុំមិនមែនទៅមកលើហ្នឹងទេបងឲ្យមានន័យសំអាងថាគាត់ពិតជាមានជំងឺហ្នឹងមែនអត់កុំឲ្យជាពលរដ្ឋគេអស់ចម្ងល់ថាគាត់ពិតប្រកាសជាគាត់កើតជំងឺហ្នឹងមែនបងសម្បត្តិពេទ្យបាទធំនេះសម្បត្តិគេបងជុំវិញក៏ឃើញសម្បត្តិពេទ្យពូមិញយ៉ាសម្បត្តិពេទ្យទៅណាអូនេះសម្បត្តិពេទ្យណាបងនេះសម្បត្តិពេទ្យបងសម្បត្តិពេទ្យនេះហ្នឹងហើយបាទអូនេះគាត់មានហ្នឹងសម្បត្តិពេទ្យគេបានបញ្ជាក់ថាម៉េចបងគេបញ្ជាក់តែគាត់ថាគាត់មានជំងឺហ្នឹងមែនគាត់ធ្លាប់ទៅបើកថ្នាំបើកអីចឹងណាបាទហើយជំងឺផ្លូវចិត្តប្រិមត្តទូទៅជនយើងបាទអញ្ចឹងគឺនេះមានថាគាត់សម្លាប់មនុស្សហើយគឺហើយចិត្តតែនិយាយដោះស្រាយណាតែប៉ុន្តែគឺគាត់មានជំងឺនឹងពិតមានសម្បត្តិចេញពីពេទ្យមាននឹងឃើញថាកម្លាំងសមត្ថកិច្ចក៏ហៅបងទៅធ្វើការសួរនាំដែរចាបាទបងយកសម្បត្តិពេទ្យទៅឲ្យសមត្ថកិច្ចគាត់មើលដែរបាទអញ្ចឹងគឺនេះប្រិមត្តបាទគឺឯកទេសហើយសង្គ្រោះបន្ទាន់នឹងជំងឺផ្លូវចិត្តបាទអញ្ចឹងបានន័យថាបងប្រុសខាងលើក៏គាត់មានបញ្ហាសតិជំងឺផ្លូវចិត្តធ្ងន់ធ្ងរក៏ឡងមកក៏ធ្លាប់ធ្វើការសម្លាប់ទៅលើបងប្អូនខ្លួនឯងស្លាប់ម្នាក់ដែរថ្ងៃទៅសម្ភារខ្ញុំនៅតែព្រៃវែងផ្ទះខ្ញុំព្រៃវែងក៏បានដែរដឹងថាជីវិតខ្ញុំបែបណាបើនិយាយទៅបងប្អូនប្រហែលអ្នកដែលនេះគឺបន្ទុកលើបងទាំងអស់វិញអូបងប្អូនខ្ញុំផ្សាយផ្សាត3នាក់អូទាំង3ចាផ្សាយផ្សាតទាំង3បន្ទុកលើខ្ញុំពីណាជួយពីណាបងប្រុសខ្ញុំគេមិនអស់ដាច់ទៅសាយឈាមខូចមួយជើងខ្លួនទាំងអស់4នាក់10ឆ្នាំជាងហ៎បងខ្ញុំរស់នៅ10ឆ្នាំជាងដោយមានបងប្អូន4នាក់ឈឺ4នាក់នៅក្នុងបន្ទុកគ្រួសារខ្ញុំប្រឹងរកវ័នខ្ញុំអត់ចង់ខ្ញុំរឹងមាំរហូតខ្ញុំប្រឹងរលុយព្យាបាលពួកគាត់យកទៅដាក់នៅមណ្ឌលយកទៅពេទ្យព្យាបាលខ្ញុំធ្លាប់យកគាត់ទៅព្យាបាលបងមួយទៀតធ្លាប់យកដល់វៀតណាមបងហើយក្រោយពីបងទទួលដំណឹងថាប្អូនបងវ័យសម្រាប់ទៅលើអ្នកគ្រូពេទ្យដែលជាជនជាតិចិនហ្នឹងនៅពេលហ្នឹងគឺសម្រាប់បងផលគឺបងមានអារម្មណ៍តក់ស្លុតយ៉ាងម៉េចដែរនៅពេលខ្ញុំរន្ធត់ចិត្តត្រង់ថាខ្ញុំក៏ជាមនុស្សស្រីម្នាក់ដែរបើសិនជាខ្ញុំជួបរឿងបែបហ្នឹងតែខ្ញុំចង់និយាយថាខ្លួនខ្ញុំសប្បាយយ៉ាងណាអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំសោកស្ដាយខ្ញុំមិនណាត់គាត់ខ្លាំងមែនតើដោយសារគាត់ជាមនុស្សស្រីម្នាក់គាត់បរិសុទ្ធស្រុកទេអត់មានពឹងផ្អែកណាទេពេលមិត្តឥឡូវរត់ទៅចាប់ប្រពន្ធនេះបាទបាត់ចេញពីផ្ទះទៅយកម៉ូតូគេទៅជាមួយឥឡូវហ្នឹងបាត់ម៉ូតូហើយឥឡូវនេះអ្វីដែលចាប់បន្ទុកផលវិបាកគឺតែប្តីឥឡូវបងប្អូនស្រីធឿនឥឡូវយកម៉ូតូគេទៅណាបងប្អូនណាគេយកម៉ូតូគេអត់ដឹងទេហើយចេញទៅសក់វិញសក់ខ្លីសក់គាត់ហ្នឹងមុនទៅសក់វិញកាត់នៅវិញបងវិញហើយយកម៉ូតូគេទៅណាបងប្អូនស្រីបោះចោលបាត់ហើយគោខ្មោចណាមានខ្ញុំមិនជិះបានយកទៅបោះចោលនៅណាយកម៉ូតូគេសោះបាត់ហើយបើជិះមិនឥឡូវប្តីនេះរលុយសងគេនេះខ្ញុំឲ្យ50000ខែហើយតាអត់អាណិតប្តីទេអត់អាណិតតែបានតាមនឹងតែពីពូឆ្នាំនៅកំពង់ចាមហ៎
ព្រមដែរបាទ ทางคือគាត់បងខ្ញុំនឹងថាបានអីសងទៅចាំម៉ូតូទេបងថ្ងៃធ្វើការជាសងពាក់ខែតាមកលៀន វាមិនបានចិត្តបាទឥឡូវមកកំប៉ុនមកបងមិនបាច់ទៅផ្ទះបងទេមកកុំឲ្យបងបានចិត្តមកឥឡូវ Why put over na? បងមានបងបួសមកបានប្រហែលថ្ងៃដូចជា7ថ្ងៃទេនៅនៅណែពុតមណ្ឌល Nó mua sao bây trong á? បងបួសណែនេះ Mua sao không phải to, đã hạt ta sao mà vứt phẳng. អើយព្រមដែរអធិស្ឋានឲ្យខ្ញុំគុំម្ដងឲ្យទៅសើចទេបាទព្រោះអីមើលរបស់គ្នាអញ្ចឹងនេះក៏អូបផងបាញ់ទឹកអប់ឲ្យឡើងក៏អូបចេញមកនោះបាញ់ទឹកអប់ឲ្យឡើងអូប បានបាញ់អស់ បាទមើលថែប្រពន្ធព្រមដែរបាទ មួយទឹកមួយអីគាត់ បាទមានមាសមកពីណាអាព្រមដែរបាទបើមិនជាអាចជួយគ្នាផងឥឡូវនេះហើយជាពិសេសម្ចាស់ម៉ូតូហើយម៉ូតូនោះបើមិនជាសងគេក៏ឲ្យសងនៅក្នុងតម្លៃប្រហែលដែរបង ខ្ញុំអត់ដឹងថាសងតម្លៃប្រហែលទេបងខ្ញុំអត់ដឹងខ្ញុំធ្វើការសនសុខអត់ដឹងថាតម្លៃម៉ូតូហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចទេបងគាត់ប្រាប់មកថាម៉ូតូហ្នឹងអត់សង12បាទគាត់តម្លៃតែ22បងខ្មៅ បាទ ហើយប្រពន្ធគោស្ថានភាពគាត់ស្លៃផ្សារបែបហ្នឹងទៀតបងមកឃើញជាក់ស្ដែងហើយគាត់ បាទនោះ ដូចលេខឡក់មកមើលឈោកដាទៅរំអញ្ចឹងទៅឃើញជាក់ស្ដែងបងខ្ញុំមិនថាជាថាទេហើយអ្នកភូមិអ្នកណាក៏ដឹងដែរទៅសួរចុះបង សូមឲ្យបងប្អូនយើងដែរធ្វើការជួយគាត់ផងម្នាក់អន្តិចក្តីច្រើនក្តីអាណិតគ្នាបាទឥឡូវនេះដូចប្រពន្ធតែនេះមកពឹងឲ្យយើងផ្សាយទៅយើងមានទៅនេះដែរយកម៉ូតូគេទៅបាត់យកម៉ូតូគេទៅបាត់ឥឡូវបាត់ម៉ូតូគេនេះហើយប្តីសងគេនេះហើយយើងមិនផ្សាយជួយគ្នាយើងមានផ្សាយនៅក្នុងគោលបំណងអី មានតែសំណុំពរបងប្អូនអើយសូមជួយខ្ញុំផងខ្ញុំមួយថ្ងៃធ្វើការសនសុខប្រាក់ខែបានតែ1លានជាងទេហើយខ្ញុំគ្រប់គ្រងក្នុងគ្រួសារហ្នឹងគឺអត់គ្រប់ទេ បាទ ហើយនៅសងម៉ូតូទៅបងម្ចាស់ម៉ូតូហ្នឹងទៀតខ្ញុំអត់មានអីសងគាត់មែនបងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំអត់មានដឹងថាបានអីសងគាត់ទេបងមួយថ្ងៃហ្នឹងបងបន្ទប់ជួលផងបងទិញទៅដោះគោឲ្យកូនផង បាទចឹងបានម៉ូតូហ្នឹងគាត់ខ្ចីគេនៅស្រុកនោះទេ បាទម៉ូតូហ្នឹងចេញនៅខេត្តកំពង់ឆ្នាំងទេគាត់ហ្នឹងជិះម៉ូតូហ្នឹងគេថាជិះម៉ូតូដល់ផ្លូវជាលេខ5ហ្នឹងគឺបាត់គាត់តែម្ដងបងគឺបាត់គាត់នឹងសូនខ្ញុំរកគាត់ដែរគឺរកឃើញបងរយៈពេលពី3ថ្ងៃហ្នឹងបងប្អូនបាទគេតាក់ទងមកបងថាឃើញគាត់ហ្នឹងនៅខេត្តកំពង់ស្ពឺនៅក្រោយសាលារៀនបាត់ធំមកសិក្សាព្រៃធំបង បាទចឹងឯងក៏ឡើងទៅយក បាទខ្ញុំក៏ឡើងទៅយកគាត់ដល់ខ្ញុំឡើងទៅដល់ហ្នឹងម៉ោង2យប់ឃើញគាត់នៅក្នុងមែនបងគាត់នៅកំពង់ស្ពឺហ្នឹងមែន ទៅថាប្រពន្ធអូននៅពេលដែលទៅនោះគឺណែសក់វិញមកវិញគេកាត់គាត់ទៀត ទៅសក់គាត់ប្រហែលផុតដល់ចង់ដល់ចកេះដែរបងដល់ពេលទៅដល់ទៅជួបគាត់ជាក់ស្ដែងហ្នឹងគឺឃើញគាត់សក់គាត់គេកាត់គេឆោចអស់បងថា គេកាត់តិចតិចអស់ បាទមើលទៅឲ្យឃើញគាត់នៅឈរនៅគុំព្រៃមួយចំហៀននៅចិត្តសាលាហ្នឹងបងនៅក្រោយសាលាហ្នឹងដល់ពេលខ្ញុំឃើញគាត់អញ្ចឹងខ្ញុំមានអារម្មណ៍ថានិតគាត់ខ្លាំងមែនទែនបងមានអារម្មណ៍ថាស្លុតមកហើយគាត់គ្រាន់តែឃើញភ្លើងម៉ូតូខ្ញុំជិះទៅហ្នឹងគាត់រត់មកគាត់រត់ហើយខ្ញុំក៏ឆ្ងល់ពេលហ្នឹងណាពេលខ្ញុំទៅដល់ឃើញគាត់រត់ចូលព្រៃគឺមានព្រៃកពោហ្នឹងមកក្រោយសាលាហ្នឹងណា បាទ ខ្ញុំក៏ហៅឈ្មោះគាត់ថាចន្ទធឿនអូនចន្ទធឿនមែនសួរហៅគាត់ចឹងទៅគាត់ក៏រត់ចេញមកវិញគាត់លឺសំឡេងខ្ញុំណាដឹងថាខ្ញុំប្តីគាត់ហ្នឹងគាត់ចេញមកវិញមកខ្ញុំសួរគាត់ថាមិនបានឃើញភ្លើងម៉ូតូរត់ចឹងគាត់ថាមានគេពងចាប់រំលោភគាត់គ្នាដល់ទៅ3នាក់គាត់ប្រាប់ខ្ញុំចឹង2ទៅ3នាក់បាទដល់ពេលអញ្ចឹងគាត់គ្រាន់តែឃើញភ្លើងម៉ូតូក៏គាត់រត់ចូលព្រៃតែម្ដងបងអញ្ចឹងខ្ញុំនិយាយតាមគាត់ដែរទេបង ឥឡូវនេះគឺរកប្រពន្ធឃើញហើយបាយជាបាត់ម៉ូតូអត់ឃើញម៉ូតូទេប្រិមិត្តឥឡូវនេះគឺអាខាងម្ចាស់ម៉ូតូនេះបាទគេឲ្យសងម៉ូតូរបស់គេវិញហើយខ្ញុំឃើញថាប្រពន្ធរបស់គាត់តាក់ចរិតមួយថាដូចជាកូនក្មេងអញ្ចឹងបាទលោតចុះលោតឡើងបាទហើយខ្ញុំទៅសើគាត់បាទទោះជាប្រពន្ធអញ្ចឹងគឺគាត់នៅតែស្រឡាញ់ថែរក្សា3បាច់ប្រពន្ធរបស់គាត់ចាប់ដៃគ្នាជាមួយគ្នាប្រហែលឆ្នាំមក តាំងពីឆ្នាំមុនកូវីដបងគឺជា2020បង បាទយើងការស្របច្បាប់ទេ ការស្របច្បាប់បងការហ្នឹងគឺជំនាន់កូវីដប្រជាជនភូមិអត់ឲ្យធ្វើអីធំទេជំនាន់ហ្នឹង ឥឡូវយើងមានកូនប្រហែលនេះមួយគ្នា កូន2ទេបង កូន2ហ្នឹងហើយកូនក្រោយៗនេះអត់មានអត់អីទេ អត់អីទេបងកូនបងហ្នឹងអាយុ5ឆ្នាំចូល6ឆ្នាំហ្នឹងឯងបងហើយកូនចុងក្រោយគេបំផុតហ្នឹងទៅបានស្អីខ្ចីបានអាយុ2ខែជាង3ខែបងចូល3ខែហ្នឹងឯងខ្ញុំអត់មានអីសងគាត់មែនបង ឥឡូវខាងម្ចាស់ម៉ូតូត្រៀមឲ្យសងណា ទៀមទាឲ្យសងមកថាធ្វើមិនធ្វើទៅឲ្យបានម៉ូតូហ្នឹងសងទៅគាត់វិញគាត់និយាយចឹងមកឲ្យគាត់ទុកពេលឲ្យទៅតែ4ទៅ5ថ្ងៃត្រូវរកលុយទិញម៉ូតូសងគាត់វិញបើអត់សងគាត់ទេគាត់នឹងដាក់ពាក្យបណ្ដឹងប្តឹងប្រពន្ធខ្ញុំហ្នឹងត្រូវជាប់ពន្ធនាគារអីមិនតាមច្បាប់ដែលគាត់ច្បាប់គាត់ចែងមកចឹងបងណាខ្ញុំអត់ចេះច្បាប់ទេបងខ្ញុំអត់ដឹងថាត្រូវធ្វើមិនទេហើយខ្ញុំមានតែម្រាមដៃ10ទេសុំទៅបងចាំទៅខ្ញុំមានអីសងគាត់មែនបងថាខ្ញុំមួយថ្ងៃបន្ទប់កូន2បងកូនបងហ្នឹងរោគបេះដូងទៀតដេកនៅទីពេទ្យភ័ក្រទេបេះដូងចំហកូនបង6ឆ្នាំហ្នឹងហើយកូនខ្ញុំមីទូចហ្នឹងត្រូវបើកដោះគោខ្ញុំទិញដោះគោមើលគាត់រហូតកូនខ្ញុំបងខ្ញុំប្រើ ABA ដែរតែបង បាទចាំអត់ហ្នឹងហើយឈ្មោះគេកងអីបេ ឈ្មោះសៀងអ៊ីវិសិតបង បាទលើចាំខ្ញុំនឹងដាក់ក្នុងក្រុមខមមិនហ្នឹងដើម្បីឲ្យបងប្អូនយើងបានជួយគាត់បាទតិចក្តីតាមច្រើនក្តីតាមសទ្ធារបស់បងប្អូនយើងបងប្អូនចង់ប្រើផលិតផលកូរ៉េសុទ្ធ 100% មិនប៉ះពាល់ដល់សុខភាពគឺផលិតផលក្រុមហ៊ុន MAI មានទាំងអាហារបំប៉នសុខភាពគ្រប់ប្រភេទមានទាំងគ្រឿងសម្អាងប្រភេទលេគ្រប់មុខនិងមានប៊ីចេង MAI ជាប៊ីចេងសុខភាពមានសុវត្ថិភាពដល់អ្នកប្រើប្រាស់អាចដើររកទិញតាមតូបតាមផ្សារ25ខេត្តក្រុង
ឬអាចរកទិញតាមเพจតំណាងចែកចាយទាំងអស់បានព្រមទាំងតាម Telegram និង Page របស់ក្រុមហ៊ុនមើលសេរីធឿនមកនេះមើលបើផ្ដល់ក្តីស្រឡាញ់ឲ្យបងប្អូនយើងឃើញម៉ែបើយើងថើមកសើថើប្រពន្ធមកសើវិញមកបាទបងប្រុសដែលជាសន្តិសុខស្មោះស្នេហ៍ដែលចិញ្ចឹមបីបាច់ថែរក្សាប្រពន្ធដែលមានសតិមិនប្រក្រតីហ្នឹងបាទដែលប្រពន្ធគាត់បានយកម៉ូតូគេទៅជិះម៉ូតូគេទៅហ្នឹងឥឡូវក្រោយពីខ្ញុំផ្សព្វផ្សាយហ្នឹងព្រមមានបងកម្លាំងសមត្ថកិច្ចតាក់ទងមកកាន់ខ្ញុំហ្នឹងគាត់ថាម៉ូតូហ្នឹងគឺមានបងប្អូនប្រជារដ្ឋរាយការណ៍ថាមានគេយកទៅប្លង់ចោលបាទឥឡូវគាត់បានយកទៅរក្សាទុកហើយគាត់បានធ្វើការតាក់ទងមកកាន់ខ្ញុំចុះបងចុះប្តីគាត់ថាប្រពន្ធគាត់ខ្ចីម៉ូតូគេជិះហើយអ្នកដែលម្ចាស់ឲ្យផ្សេងក៏ដឹងផ្លាកលេខម៉ូតូគាត់ដែរបងខាងខ្ញុំមានគេរាយការណ៍មកថាមានគេយកម៉ូតូប្លង់ចោលអញ្ចឹងបងអញ្ចឹងហើយខ្លាចលោកវាត្រូវគ្នាមួយម៉ូតូហ្នឹងទៅតែគាត់យកវិញផ្លាកលេខត្រូវបងផ្លាកលេខម៉ូតូហ្នឹងព្រោះគាត់ប្លង់ចោលមិនដឹងតាំងពីថ្ងៃណាមកតែតាមរាយការណ៍របស់ជាពលរដ្ឋមករាយការណ៍មកខ្ញុំប្រាប់ថាមានម៉ូតូគេប្លង់ចោលបងឥឡូវម៉ូតូហ្នឹងខ្ញុំយកមកដាក់នៅពុកបានរដ្ឋបាលគាត់ទឹកស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបើនេះទេបងអាចតាក់ទងគាត់ឲ្យគាត់យកឯកសារមកមានកាតគ្រីមានអីមកឲ្យត្រូវនឹងម៉ូតូហ្នឹងហើយខាងខ្ញុំបកគលគាត់វិញនេះបងនេះលេខទូរស័ព្ទតំណរបស់ខ្ញុំបាទចាស់គាត់មកអាចឲ្យតំណមកលេខហ្នឹងមកលោកគាត់ឲ្យបានតាក់ទងនឹងគាត់ណាតាក់ទងឲ្យបងបានតាក់ទងឲ្យគាត់ថតម៉ូតូហ្នឹងខ្ញុំបាញ់ផ្លាកលេខម៉ូតូហ្នឹងឲ្យគាត់មើលទៅគាត់ថាពីគាត់ត្រូវគ្នាមែនបងត្រូវនឹងម៉ូតូដែលគាត់បានឃើញដែលថាគេប្លង់ចោលហ្នឹងមែនបាទបងប្រុសហើយក្រោយពីខ្ញុំបានធ្វើការផ្សព្វផ្សាយឃើញថាមានបងប្អូនយើងមួយចំនួនបានជួយជាថវិកាបាទទីក្តីច្រើនក្តីហ្នឹងគឺសរុបមកបានចូលប្រហែលជាប្រហែលដែរបងបានចំនួន7លានជាងបងបាន7លានជាងណាបាទហើយខ្ញុំនឹកស្មានថាដល់ពេលបងប្អូនបានជួយខ្ញុំហើយហ្នឹងអូឃើញម៉ូតូទៀតម៉ូតូហ្នឹងឃើញវិញទៀតបងអើយខ្ញុំអរមែនតើបងឲ្យលុយហ្នឹងខ្ញុំការពិតលុយថាយកទៅទិញថងម៉ូតូគេនេះទៅម្ចាស់បងប្រុសម្ចាស់ម៉ូតូដែលគាត់បានបាត់ម៉ូតូដែលបងប្អូនខ្ញុំជិះយកមកហ្នឹងទេបាទតែពេលចែកតនអីបងដូច$បាទ$មិនទេបងអើយស្រាប់តែបាទបងទីប៉ុនគាត់ទេមកខ្ញុំតាមម៉ូតូផ្ទៀងគាត់ទៅត្រូវគ្នាម៉ូតូហ្នឹងមែនបាទខ្ញុំអរណាបងអើយឥឡូវហ្នឹងលុយនៅសល់7លានជាងបងនៅខ្ញុំហ្នឹងបងបាទហើយដល់ហើយពេលហើយមិនយកម៉ូតូគេទៅទុកទៅទុកអស់សាំងហើយអូជិះម៉ូតូគេអស់សាំងហើយយកម៉ូតូគេទុកចោលហើយម៉ូតូអស់សាំងចឹងចាអស់សាំងហ្នឹងបងអូចាសាំងផងរត់ព្រិចហ្នឹងអូយព្រាមមកតែបាទស្ដាប់ទៅក៏ផ្លែងទៀតត្រង់នេះបាទយកម៉ូតូគេជិះម៉ូតូគេដល់អស់សាំងហើយទុកម៉ូតូគេចោលទៅខ្លួនមើលដល់ពេលជិះហើយទៅដល់កន្លែងចាក់សាំងបាត់លុយបាទធ្វើម៉េចបាទទៀតលុយ10000ដែរបាទមិនទៅហើយអូបាទហើយប្រិមត្តទូទៅបាទហើយប្រិមត្តទូទៅជនខ្ញុំសូមបញ្ជាក់ថាខ្ញុំដែលសម្ភារមនុស្សដែលថាសតិមិនប្រក្រតីជាមួយជា2ទេហើយក្រសួងក៏បានចេញសេចក្តីប្រកាសដែរថាជុំវិញពាក់ព័ន្ធនឹងម្នាក់បែកថ្នាំបងប្អូនដែលសតិមិនសូវគ្រប់អីអត់ឲ្យសម្ភារទេប៉ុន្តែដោយសារតែមានការអនុញ្ញាតពីប្តីគាត់នេះបាទរត់មកពឹងឲ្យខ្ញុំធ្វើការជួយផ្សព្វផ្សាយបាទសួរតែជាអ្នកនៅស្រុកភូមិហ្នឹងដឹងថាគាត់ហ្នឹងសតិអត់សូវល្អដែរហេតុអីបានឲ្យខ្ចីម៉ូតូវារួមគាត់យកជិះមកអីឬក៏យ៉ាងម៉េចខ្ញុំបានសាក់សួរទៅបងម្ចាស់ម៉ូតូគាត់ថាគាត់អត់បានឲ្យខ្ចីទេថាប្រពន្ធខ្ញុំហ្នឹងចូលទៅផ្ទះគាត់ហ្នឹងម៉ូតូគាត់ទៅក្នុងផ្ទះគាត់ហ្នឹងថាគាត់ភ្លេចដកសោហើយប្រពន្ធខ្ញុំគាត់បានជិះម៉ូតូហ្នឹងមកទៅមកបងចេញមកអត់មានខ្ចីទេអត់មានខ្ចីទេសួរទៅគាត់ចឹងគាត់ថាម៉ូតូហ្នឹងគាត់ទុកក្នុងផ្ទះគាត់ទេបាទហើយគាត់មានកូនប្រុសមួយទូចប៉ុណ្ណេះនៅក្នុងផ្ទះគាត់ហ្នឹងប្រាប់ថាណៃអ៊ីមិនជិះចេញទៅណាថាឃើញគាត់អត់ហៅអ៊ីចឹងទេគាត់ហៅថាឃើញមនុស្សឈួតទៅផ្ទះគាត់បាទគាត់ដឹងដែរកូនទូចហ្នឹងហើយទូចបងប្រហែលជាអាយុមិនថាក្រុមវា6ឆ្នាំតែគាត់អាចនិយាយបានបាទថាឃើញមនុស្សឈួតហ្នឹងចូលទៅផ្ទះគាត់គាត់និយាយតែប៉ុណ្្នឹងទេបងក្មេងហ្នឹងបងហើយឥឡូវមានអីអរគុណសមត្ថកិច្ចយកម៉ូតូគេជិះឃើញហ្នឹងបាទអរគុណមកអាយុវែងឲ្យបានស្អាតដូចខ្ញុំសាធុបាទឥឡូវអរគុណសមត្ថកិច្ចមួយម៉ាត់មើលពុំមកសមត្ថកិច្ចយកតែទុកឯម៉ូតូហ្នឹងអ្វីពុំអីនេះណាពុំលោកដៃអូលោកដៃលោកបងប្រិមត្តទូទៅជនយើងឲ្យបាទឃើញរកប្តីឯណាបានមកល្អអញ្ចឹងឃើញហីខាងកំចាមអ្នកខើពងចាមអីអូនដឹងហើយអ្នកខើពងចាមទៀតដឹងបងដឹងគាត់ទៅថាត្រូវដឹងម្ដងទៅគាត់ទៅភាំងវិញដើមវិញទៅបាយពីថ្ងៃមិញទៅដល់ណាលឺសូថាមិញខ្ញុំវិញដើរទៀតបងខ្ញុំនៅធ្វើការខ្ញុំតាណាចោលប្តីនៅក្បែរប្តីយល់អត់គាត់មកលេងខ្ញុំមកតែបាទមកលេងខ្ញុំឃើញមកលេងមកមានបងប្អូនយើងគាត់ខមមិនច្រើនណាគាត់ថាអូនឯងសំដាងណាបានប្តីស្រឡាញ់ស្មោះស្ម័គ្រមើលថែអញ្ចឹងមិនងាយទេណានៅលើពិភពលោកនេះមិនងាយទេមើលបងប្អូននឹងមានអីកាយសម្បទារូបរាងកាយគេសង្ហាដែរគេតោះហ្នឹងហើយហើយដើម្បីឲ្យបងប្អូនយើងនឹងជួយជាថាវិការគាត់ដើម្បីទិញម៉ូតូសងម្ចាស់ម៉ូតូគេវិញឥឡូវក្រោយពីខ្ញុំសបផ្សាយទៅបានបងសមត្ថកិច្ចនៅស្រុកទឹកផងហ្នឹងតាក់ទងមកថាឃើញម៉ូតូហ្នឹងយកទៅប្លង់ចោលឥឡូវខ្ញុំយកមករក្សាទុកឥឡូវសូមឲ្យបងប្អូនទៅយកឯកសារមកដើម្បីដកយកម៉ូតូហ្នឹងវិញបាទឥឡូវដល់ថាវិការដែលបងប្អូនយើងបាញ់មកជួយគាត់ហ្នឹងឥឡូវគាត់ទុកទៅបាទ
tục nhập mưa quát bông nhầm tầm nhập mưa quát là ngờ tình đọc cô ai cô trong mình tôi trong phong hay nâng vô quát chia ba nhưng mà cô mai mưa bật hai tiếp bông người thà mai dương cái thà cùng xong rồi vô nhưng mai đấy mưa mai phong hay nâng năm pet phong có na bàn xong cái này mình làm riêng đại đọc đi để bông ôn nơi dục mai tu tiên của tên này là ban tu nhom nơi pe khi là nhom bồ ba xong rồi bông ôn ở cái này hồ si từ tu tiên miền ban ở cái này bông ở quân chơi đàn bên បាទហើយមើលថែប្រពន្ធមកដើរញ៉ៃញ៉ៃបាត់តណាតនេះគេឃើញគេថាបុកអីបានលុយបានអីទិញលេងប្រពន្ធទុកចោល អត់លេង អាហ្នឹងប្រយ័ត្នណាប្រយ័ត្នប្រយែងណា